នេះគឺជាឡានម៉ូដែលមួយក្នុងចំណោម599នៅលើពិភពលោកដែលជា limited edition ហើយគឺជាឡានមួយដែលមានពណ៌ស្អាតហើយគុណភាព premium អីដែលពិសេសគឺជា R34 ដែលអ្នកទាំងអស់គ្នាស្រឡាញ់ខ្លាំងសង្ឃឹមថានៅពេលដែលចេញវីដេអូ review នេះហើយអ្នកទាំងអស់គ្នាសប្បាយចិត្តខ្លាំងនៅពេលដែលបានឃើញឡានម៉ូដែល R34 ដែលស្អាតបែបហ្នឹងអញ្ចឹងកុំភ្លេច share ឲ្យគ្នាយើងបានឃើញផងសម្រាប់អ្នកដែលស្រឡាញ់ឡាន R34 ហ្នឹងទាំងអស់គ្នាណាឡានម៉ូដែល collector ទាំងអស់គ្នានេះគឺជាឡានម៉ូដែល Nissan Skyline GTR R34 Z-Tune ឡានម៉ូដែលមួយនេះមានទំហំ1/64ប្រវែង8សង់ទីម៉ែត្រឡាននឹងមើលទៅអេមខ្លាំងហ្មងណា Premium ទាំងម៉ាកឈុតនឹងទាំងជើងទម្រទាំងផ្លាកសម្រាប់ប្រាប់ពីព័ត៌មានរបស់ឡានជាមួយនឹងកញ្ចក់ Acrylic ធ្វើឲ្យឡាននឹងកាន់តែពេលដែលយើងចង់ឃើញហើយគឺចង់តាំងអីដែលពិសេសគឺឡាននឹងអត់ងាយមានទេមានន័យថានៅក្នុង showroom យើងឥឡូវមានតែមួយទេអញ្ចឹងបាទអ្នកទាំងអស់គ្នាចង់កុំងកុំងឲ្យលឿនទៅក្រែងកុំងអត់ទាន់គេព្រោះឡាននឹងស្អាតខ្លាំងហើយពេញនិយមឡាននឹងស្ពណ៌មកតួឡាននឹងហ្មងទាំង sponsor ដែលនៅលើឡានយ៉ាន់របស់ឡានពណ៌របស់ឡានហើយជាមួយនឹង highlight ផ្សេងធ្វើឲ្យឡាននឹងចេញមកស្អាតហើយស្ពណ៌ខ្លាំងអីដែលពិសេសគឺទឹកថ្នាំ premium អញ្ចឹងអ្នកទាំងអស់គ្នាអាចកុំងបានអរគុណណា